លោកម៉ែត្រមកបាយតាំង3ម៉ោងមកប្រឡំលេងជួងាអាជួងាអាទៅកុំមកនេះមិនបកមកបកអីវាអាចមកអត់ចាណាហើយទៅក្រោយពត់ទៅដាក់ជីនមកមិនអាចជាលោកគ្រូតាមកម្មត្រាំផងតែពីនោះតាមដែរក៏វាWhat?